មកវិញជាតិកើតមេលុតឌុបមេលុតឌុបជារ៉ាពីកុំព្យូទ័រមេលុតពេលមកដល់អត់ទេកាប់មុខគេហិតអូពូទីល្អដាំចង់ឲ្យកូស៊ីវគ្គមុនដាំល្ពៅឡើងម្នាក់មករើសដាក់បេកែមកហើយមុនដាំល្ពៅនោះដាំសាច់ផាវឥឡូវចូល3វគ្គ